បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកដល់ព័ត៌មានមួយមានចំណងជើងថាមកមើលសម្រស់បូនស្រីតារាចម្រៀងអោសសុគន្ធកញ្ញាស្រស់ស្អាតមិនណយទេថ្ងៃនេះយើងសូមបើកបង្ហាញសម្រស់របស់តារាស្រីតារាចម្រៀងប្រចាំផលិតកម្មហងមាសអោសសុគន្ធកញ្ញាដល់មហាជនជាពិសេសแฟนๆបានឃើញថានាងពិតជាមានសម្រស់ស្រស់ស្អាតមិនចាញ់បងស្រីនាងប៉ុន្មានឡើយតែគួរឲ្យស្ដាយបងស្រីរបស់អោកសុគន្ធកញ្ញាមិនមានទេពកោសលសិល្បៈដូចបងស្រីឡើយកន្លងមកគេកម្រឃើញរូបភាពអោកសុគន្ធកញ្ញានិងបងស្រីនៅតាមបណ្ដាញសង្គមណាស់តែថ្មីៗនេះនៅក្នុងថ្ងៃខួបកំណើតរបស់អូនឆាលីក្រុមគម្របខួបមួយខួបតារាចម្រៀងប្រចាំផលិតកម្មហងមាសរូបនេះបានបង្ហាញរូបភាពដ៏ស្រស់ស្អាតជាច្រើនសន្លឹកជាមួយប្អូនស្រីដែលមើលទៅពិតជាស្រស់ស្អាតជាខ្លាំងហើយក្នុងនោះក៏មានការលើកឡើងថាមើលទៅអ្នកទាំងពីរគឺស្រស់ស្អាតម្យ៉ាងម្នាក់ទេបាទថ្មីត្បិតមានឪពុកម្ដាយជាអ្នកសិល្បៈក៏ពិតមែនតែប្អូនស្រីរបស់អោសសុគន្ធកញ្ញាមិនមែនជាតារាចម្រៀងនោះទេនាងមានទេពកោសល្យផ្សេងពីបងស្រីហើយកាលពីមួយឆ្នាំមុនអោកសុគន្ធកញ្ញាក៏បានចាយទុនជាច្រើនម៉ឺនដុល្លារដើម្បីបើកហាងកាហ្វេមួយសម្រាប់អូនស្រីផងដែរបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលបង្ហាញពីអូនស្រីរបស់អោកសុគន្ធកញ្ញាបាទដែលបានថតជាមួយនឹងគូកំណើតរបស់កូនស្រីសំតើកូនប្រុសអោកសុគន្ធកញ្ញាផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា